ឧបសាទរខួបលើកទី6នៃការដាក់បញ្ចូលតំបន់ប្រាសាទសម្បូរព្រៃគុកក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី8ខែកក្កដាឆ្នាំ2017រមណីយដ្ឋានប្រាសាទសម្បូរព្រៃគុកត្រូវបានសម្រេចចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៅទីក្រុងក្រាកាវប្រទេសប៉ូឡូញដែលគិតមកទល់ពេលនេះមានរយៈពេល6ឆ្នាំ ហើយការសម្រេចដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកក្នុងបញ្ជីបេតិកភណ្ឌពិភពលោកធ្វើឡើងក្នុងកិច្ចប្រជុំកំពូលលើកទី61នៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកដែលរៀបចំឡើងចាប់ពីថ្ងៃទី2ដល់ថ្ងៃទី12ខែកក្កដាមាន101កៅសិបបីប្រទេសជាសមាជិកនិង21ប្រទេសជាគណៈកម្មាធិការអចិន្ត្រៃយ៍ប្រាសាទសម្បូរព្រៃគុកមានទីតាំងស្ថិតតាមបណ្ដោយស្ទឹងសែននិងមានចម្ងាយជាង200 គីឡូម៉ែត្រពីរាជធានីភ្នំពេញគឺជាអតីតរាជធានីឦសានបុរៈរបស់កម្ពុជានៅមុនសម័យអង្គរនៅចន្លោះសតវត្សទី6ដល់សតវត្សទី7ព្រៃគុកជារាជធានីនៃអាណាចក្រចេនឡាមានលក្ខណៈពិសេសជាច្រើនដែលខុសប្លែកពីប្រាសាទនានាតួប្រាសាតរបស់ប្រាសាទនេះភាគច្រើនកសាងអំពីឥដ្ឋនិងមានតួរហូតទៅដល់8ជ្រុងដែលមិនមានទេក្នុងសិល្បៈខ្មែរសម័យក្រោយ និងនៅតាមប្រទេសដទៃក្នុងតំបន់អាស៊ីអាគ្នេយ៍ក្នុងសម័យកាលនោះបើនិយាយពីចម្លាក់វិញត្រូវបានអ្នកសិក្សាស្រាវជ្រាវអះអាងថាមានលក្ខណៈខ្មែរច្រើនជាងឥណ្ឌាបើទោះជាកាលពីសម័យមុនកម្ពុជាទទួលឥទ្ធិពលពីឥណ្ឌាក៏ដោយចំណែកគំរូស្ថាបត្យកម្មចម្លាក់តុបតែងលម្អលើជញ្ជាំងនិងផ្តែរទ្វារជាប្រភពព័ត៌មានដ៏សម្បូរបែបពីគំនិតនិងជំនឿនៃការប្រតិបត្តិ សាសនាសម័យចេនឡាអ្នកសិក្សាស្រាវជ្រាវបានចុះបញ្ជីប្រាសាតនិងរចនាសម្ព័ន្ធសំណង់ប្រាសាទចំនួន700ក្នុងតំបន់រមណីយដ្ឋានសម្បូរព្រៃគុកដែលមាន4ក្រុមធំគឺប្រាសាទរបងមាសប្រាសាតរណបកំពែងក្រុងនិងក្រុមប្រាសាទសំខាន់3ទៀតគឺប្រាសាទសម្បូរយាយព័ន្ធ និងប្រាសាទតោក្រុមប្រាសាទទាំងនោះសាងសង់ឡើងដើម្បីឧទ្ទិសដល់ព្រហ្មញ្ញសាសនា ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀនទៅថ្ងៃទី12ខែមិថុនាឆ្នាំ2027ខាងមុខនេះមេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏
ជាទីតាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទ0773403499សូមអរគុណ Snack Grand View ជឿជាក់លើទេពកោសល្យបុតធីតារបស់អស់លោកអ្នក